ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការបង្ហាញអំពីរបៀបបញ្ជាទិញទំនិញរបស់កសិករខ្មែរយើងតាមរយៈគេហទំព័រកសិ24អញ្ចឹងតពីវីដេអូមុនដែលខ្ញុំបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀប add គេហទំព័រកសិ24ទៅកាន់ home screen ទូរស័ព្ទរបស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញ icon របស់គេហទំព័រកសិ24របស់យើងគ្រាន់តែចុចទៅ icon ហ្នឹងមកអញ្ចឹងវានឹងនាំយើងមកដល់គេហទំព័រកសិ24ឬក៏អ្នកទាំងអស់គ្នាមិនទាន់បាន add ទៅ home screen ទេអាចទៅមើលវីដេអូរបស់ខ្ញុំពីខាងមុនបានឬក៏អ្នកទាំងអស់គ្នាគ្រាន់តែបើក browser របស់អ្នកទាំងអស់គ្នាមកហើយវាយកសិ24.com ទៅក៏អ្នកទាំងអស់គ្នាអាចចូលមកកាន់ home screen របស់គេហទំព័រកសិ24របស់យើងផងដែរអញ្ចឹងក្នុងនេះខ្ញុំបាន log in គណនីរបស់ខ្ញុំហើយបើសិនបើអ្នកទាំងអស់គ្នាមិនទាន់បានធ្វើការ log in ទេសូមស្វែងរកវីដេអូនៅក្នុង channel កសិ24យើងក៏មានបង្រៀនអំពីរបៀបធ្វើការចុះឈ្មោះហើយនិងរបៀបក្នុងការ log in ផងដែរដល់ពេលនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀបធ្វើការបញ្ជាទិញតែម្ដងអញ្ចឹងយើងធ្វើការស្វែងរកផលិតផលណាមួយដែលយើងចង់ទិញក្នុង home screen នេះក៏យើងឃើញមានផលិតផលមួយចំនួនដែលយើងអាចធ្វើការបញ្ជាទិញបានផងដែរក៏ប៉ុន្តែបើសិនថានៅ home screen ផលិតផលមិនច្រើនវាចេញមកតិចពេកយើងអាចចូលមក tab ផលិតផលនេះមកអញ្ចឹងវានឹងបង្ហាញផលិតផលទាំងអស់ហើយយើងអាចធ្វើការ filter ទៅតាម category ដែលអ្នកទាំងអស់គ្នាចង់បានផងដែរអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ទិញសាច់អញ្ចឹងខ្ញុំចុចសញ្ញាឡាវនឹងមកហើយខ្ញុំចុចពាក្យថាសាច់ frost ហើយមួយទៀតបើសិនខ្ញុំចង់ទៅទិញតែពីខេត្តបន្ទាយមានជ័យទេខ្ញុំក៏thíchយកខេត្តបន្ទាយមានជ័យមកនោះវានឹងបង្ហាញផលិតផលទាំងអស់របស់ខេត្តបន្ទាយមានជ័យចេញមកអញ្ចឹងខ្ញុំធ្វើការស្វែងរកមកអញ្ចឹងគាត់មានផលិតផលច្រើនមែនទែនហើយសុទ្ធតែមានតម្លៃធូរថ្លៃចឹងឧទាហរណ៍ថាខ្ញុំឃើញទាកាប៉ាគាត់លក់ធូរថ្លៃមែនទែនអញ្ចឹងខ្ញុំចង់ទិញទាកាប៉ាអញ្ចឹងខ្ញុំចុចរូបទាកាប៉ាហ្នឹងមកអញ្ចឹងវានឹងបង្ហាញព័ត៌មានលម្អិតអំពីផលិតផលទាកាប៉ាហ្នឹងអញ្ចឹងនៅក្នុងនេះក៏យើងអាចមើលរូបមួយចំនួនដែលគាត់ផ្ញើឲ្យពួកយើងអាប់ឡូតឲ្យហើយកន្លែងនេះគឺគាត់ដាក់ថាអបបមាយើងអាចទិញចាប់ពី2គីឡូឡើងទៅហើយទាកាប៉ាគាត់ធ្វើឲ្យរួចរាល់មួយស្អាតអ្នកទាំងអស់គ្នាមួយស្អាតហើយយើងគិតទៅ1គីឡូតាម 12000 គឺពិតជាធូរមែនទែនអញ្ចឹងខ្ញុំចាប់ដើមធ្វើការបញ្ជាទិញខ្ញុំចង់ទិញចំនួន5គីឡូទៅដើម្បីបានអាចថាបានទា2ក្បាលចំណុចនេះផងដែរឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់ទិញជាក្បាលអ្នកទាំងអស់គ្នាគ្រាន់ឆាតមកក្រុមការងារកសិ24នោះពួកយើងនឹងធ្វើការកែសម្រួលការបញ្ជាទិញរបស់អ្នកទាំងអស់គ្នាទៅតាមចំនួនក្បាលវិញអញ្ចឹងយើងដាក់ចូលទៅក្នុងកន្ត្រកបើសិនជាយើងរើសបានហើយយើងដាក់ចូលក្នុងកន្ត្រកមកអញ្ចឹងទំនិញហ្នឹងនឹងបានចូលក្នុងកន្ត្រកចឹងទេកន្លែងនេះខ្ញុំអត់តន់ចង់បញ្ជាទិញឥឡូវហ្នឹងទេខ្ញុំចង់ស្វែងរកផលិតផលមួយចំនួនទៀតព្រោះខ្ញុំត្រូវការទិញឲ្យហូបបានមួយសប្តាហ៍អញ្ចឹងទៅអញ្ចឹងខ្ញុំឃើញគាត់លក់មានសាច់ជ្រូក3ជាន់1គីឡូ23000គិតថាធូរថ្លៃដែរអញ្ចឹងខ្ញុំធ្វើការរើសយកសាច់ជ្រូកទៀតសាច់ជ្រូកនេះខ្ញុំយកចំនួន3គីឡូដែរខ្ញុំចូលដាក់ក្នុងកន្ត្រកអញ្ចឹងទេខ្ញុំគិតថាខ្ញុំទិញតែប៉ុណ្្នឹងទេគ្រាន់តែជាការបង្ហាញអ្នកទាំងនេះកុំឲ្យវីដេអូនេះវែងពេកអញ្ចឹងខ្ញុំចុចបើកឬចាស់ហ្នឹងមកអញ្ចឹងវានឹងបង្ហាញទំនិញក្នុងកន្ត្រករបស់ខ្ញុំហើយនឹងសរុបតម្លៃទំនិញហ្នឹងឲ្យកន្លែងនេះដែរបើសិនជាអ្នកទាំងអស់គ្នាចង់លុបកន្ត្រកទំនិញរបស់អ្នកទាំងអស់ចេញវិញគ្រាន់តែចុចលើទំនិញណាមួយហើយអ្នកទាំងនេះអូសមកខាងឆ្វេងមកអញ្ចឹងវានឹងចេញពណ៌ក្រហមមួយហើយតាដកចេញអញ្ចឹងយើងគ្រាន់តែចុចទៅវានឹងដកផលិតផលនឹងចេញឲ្យយើងហើយអញ្ចឹងក្នុងនេះខ្ញុំគិតថាតំណែងប៉ុណ្ណេះតើតោះមួយតម្លៃប៉ុណ្ណឹងគឺខ្ញុំទទួលយកបានអញ្ចឹងខ្ញុំនឹងចុចពាក្យថាដំណើរការបញ្ជាទិញខ្ញុំចុចមកអញ្ចឹងលក្ខខណ្ឌមួយចំនួនរបស់កសិ24នឹងលោតមកយើងគ្រាន់តែចុចយល់ព្រមទៅលើលក្ខខណ្ឌទាំងនោះទៅអញ្ចឹងវានឹងធ្វើការបញ្ជាទិញជូនអ្នកទាំងអស់គ្នាហើយអញ្ចឹងការបញ្ជាទិញរបស់ខ្ញុំគឺបានជោគជ័យហើយកន្លែងនេះដែរយើងអាចធ្វើការបង់ប្រាក់ឥឡូវនេះក៏បានដែរយើងចុចពាក្យថាបង់ប្រាក់ទៅតែបើសិនបើអ្នកទាំងអស់មិនទាន់ចង់បង់ប្រាក់ទេចាំអីវ៉ាន់ដល់ដៃអ្នកទាំងអស់គ្នាចាំបង់ប្រាក់អ្នកទាំងអស់គ្នាអាចចុចពាក្យថាបង់ប្រាក់ពេលបានទំនិញក៏បានដែរអញ្ចឹងកន្លែងនេះខ្ញុំចុចយកពាក្យថាបង់ប្រាក់ឥឡូវនេះអញ្ចឹងវានឹងបង្ហាញចំនួនលុយសរុបនៅក្នុងtransaction ហ្នឹងអញ្ចឹងយើងគ្រាន់តែ scan QR code នេះទៅហើយបញ្ចូលទឹកលុយដែលត្រូវបង់របស់អ្នកទាំងអស់គ្នាចូលទៅអ្នកទាំងអស់គ្នាក៏ត្រូវបញ្ចូល remark ចូលទៅក្នុង transaction ការផ្ទេរប្រាក់របស់អ្នកទាំងអស់គ្នានៅ remark ដូចនេះផងដែរដើម្បីឲ្យក្រុមការងារកសិ24ដឹងថាការផ្ទេរប្រាក់នោះចេញពីការកម្មងមួយណាអញ្ចឹងនៅពេលអ្នកទាំងអស់គ្នាបំពេញរួចហើយយើងគ្រាន់តែចុចពាក្យថា browse នេះដើម្បីស្វែងរក transaction របស់អ្នកទាំងអស់គ្នា
តែនេះគឺជា driver file របស់ខ្ញុំចុចយកមកហើយចុចពាក្យថាបញ្ចូលឯកសារបាទការបង់ប្រាក់របស់យើងគឺបានជោគជ័យហើយដូចនេះយើងគ្រាន់តែរងចាំក្រុមការងារកាហ្វេ24ពិនិត្យការបញ្ជាទិញរបស់យើងហើយនឹងពិនិត្យការបង់ប្រាក់របស់យើងនោះពួកគាត់នឹង update status ឲ្យយើងវិញអញ្ចឹងទេការបញ្ជាទិញនៅលើគេហទំព័រកាហ្វេ24តាមរយៈចំនួនថ្មីនៃគេហទំព័រកាហ្វេ24នៅលើទូរស័ព្ទដៃគឺងាយស្រួលបែបនេះហើយ interface គឺមានភាពងាយស្រួលក្នុងការមើលមែនទែនសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងផលិតផលកសិករខ្មែររបស់យើងដើម្បីឲ្យប្រជាជនខ្មែររបស់យើងគាត់មានទីផ្សារក្នុងការលក់ផលិតផលរបស់គាត់បាទសូមអរគុណ